ុកតែឆ្នាំនេះនេះបើយើងអត់តាមដានរបស់គ្នាចាប់ពីពួកខ្ញុំចែកដំណើរទៅយកដល់ហូតដល់យើងយកហើយយកមកចម្រោះចឹងណាតែចាំថាវិធីសាស្ត្រដែលយើងធ្វើនេះវាតាមឲ្យហើយយ៉ាងណាពិសេសមិនគឺចាំដល់ដំណើររបស់គ្នាទៅការយកហូតទាំងនេះគេទៅជិះចូលផ្លូវតូចតែចាប់កន្លែងខ្ញុំមកហើយខ្ញុំមែនណាគឺខំខ្មុំរដងរដងគេយើងយកខ្ញុំផ្លិតខ្ញុំទៅតូចទេប៉ុន្តែថ្ងៃនេះគេយើងយកខ្ញុំធំហ្មងខ្ញុំជាងគេហ្មងហ្នឹងជាមើលវិធីសាស្ត្រនេះគេយកហើយនឹងការធ្វើគប់ធ្វើអីផ្សេងផ្សេងហ្នឹងគឺបងប្អូនចាំទស្សនាទាំងអស់គ្នានេះឃើញហើយខ្មុំណានៅដើមស្វាយថតយ៉ាងមើលឃើញទេដល់សានោះដល់សាដល់វាខ្ពស់ពេកបងប្អូនខ្ពស់ហ่านោះមើលក្នុងកាមេរ៉ាយើងមកដល់ហើយយើងចាប់ផ្ដើមធ្វើគប់ណាកាត់លក្ឈើដើម្បីរៀបចំធ្វើគប់ហើយហើយគប់សំខាន់ខ្មុំនេះគឺនៅក្នុងចង្ការនៅក្នុងចំការពងតាចាប់ដើមរៀបចំធ្វើគប់ទៀតហ៎អញ្ញានេះមែនយកដូចខ្មុំដូចឯមុននេះអានេះខ្មុំអាធំហើយនេះវានៅលើដើមឈើអាធំនៅដែរនេះនេះពោះរំពោះនេះហ្នឹងចឹងចាប់ផ្ដើមរៀបចំធ្វើគប់នេះគាត់ធ្វើគប់ដាក់នៅចាំយាមខាងក្រោមនៅអ្នកធ្វើគប់ឡើងលើទៀតព្រូគប់ព្រូនេះកង់នេះធ្វើផ្សេងនេះធ្វើគប់ពីរត្រូវ3ហ៎អ្នកថតមួយទៀតអ្នកថតអ្នកថតអត់មានដៃកាន់គប់ទេកាន់កាមេរ៉ាហើយនេះបានគប់តកង់គេនេះនេះបានអ្នកឡើងបងប្អូននេះស្មាត់ដោននឹងអ្នកឡើងយកខ្មុំនេះគេគប់ពីរដល់លើយកគប់ដល់លើដល់លើយកទៅខ្ញុំនឹងបានអត់ខ្ញុំពូនយកមុនយើងទៀតហើយយើងទៅបន់គេលក់ទៅខ្ញុំអត់ខ្ញុំអេព្រមដាក់កាសតហើយនេះឈូឈូឆែអ
còn đang thơ phong máy camera hay mù hoi hoi hai Okay, hai mọi người. Vòng thì riêng trong hai nóng bạch như nếu bạn đã hãy mình sửa nè lâu nó đã lang đã chồng hai mong con lang đã chồng hai cục ở nơi khăn cầm này thì tiết đã thông biết trâu đã dùng lang tới cứ mình đã lang tụi mình để vô gặp khi nhau mặt hiện nó chết đi mong con lâu chừng ngày hai lại hơn lớn lại nên là hơn cao có trong phía đa đất cục đất ai hơi là ngày đi thì kể rạp đất lường nâng bật lại cái nạn miền bài hà bọn miền ấy ở đây thì luôn tới phía mặt ấy thế
nấu chất xài cục đâm bay cà phê. Anh này do không ăn bàn thì ăn do xã miền tật tục sần đang tập lót tới đẹp bình hà ấy chăm mơ bảy bốn tháng hai tiếp chăm vừa tập lót bằng mình và xôm tam đàn phía bên tò